ួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងយើងមកជីកង់លេងនៅពលានយន្តហោះបាត់ដំបងបាទនេះនាំកូនត្រេនមកលំហែកាយកង់នេះអីកង់មកពីជប៉ុនបាទអត់មានណាបណ្ដាំងផាត់ឈ្នះទេសារលំដាប់កង់ហើយនោះ idol idol នៅខាងមុខអូកបសេរីកបសេរីសាមញ្ញបន្ទាប់ពីចាក់សាំង2ដងមកមានអារម្មណ៍ថាហោះហើរអត់ថ្ងៃនេះអស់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 ជាតិសាំងយន្តហោះនៅបងនៅហ៎អូច្រើនខ្លាំងមកដល់យើងអូជិះយឺតយឺតទេគឺយើងជិះយឺតយឺតដើម្បីកម្ដៅសាច់ដុំជើងបាទខាងជីតែមួយថ្ងៃពីរថ្ងៃដឹងតើហត់ហើយបាក់សក់ហើយបាទអូខេyou
ហើយខ្ញុំមក Airport នេះតែម្ដងអត់បានចូលផ្ទះទេគឺសុខចិត្តមកហាត់ប្រាណធាក់កង់កម្ដៅសាច់ដុំជើងបាទតែយើងទៅផ្ទះទៅគឺយើងខានពេលហើយអូបើថាគាត់ជីឡើងកិនគូទេបាទជាវាអលេកបសេរីមកជីកង់តាមបាត់ចម្រៀងអណ្ដែតអណ្ដូងខ្ញុំថតពីបាទជួបជើងឯករត់បាទរត់ម៉ារ៉ាតុងគាត់រត់ឆ្ងាយបាត់ដបងបាត់ដបងមានតែមួយទេជីកង់ក៏សាហាវរត់ក៏សាហាវដែររាប់សិបគីឡូគឺរត់អត់ចេះហត់ទេយើងមុំមុំអី4 5នាក់អីគឺដេកស្អាតដោយសារគាត់អូយហើយឃើញគាត់អញ្ចឹងឯងសុខភាពគាត់រឹងមាំមែនតើអូខេនិយាយទៅបើសិនណាបើយើងមកធ្វើការដែលមាន depression ឬក៏ stress អីយើងមក relax ខ្លួនឯងជារៀងរាល់ថ្ងៃពេលដែលយើងទៅណេបន្ទាប់ពីយើងធ្វើការហើយពេលល្ងាចឬក៏ពេលព្រឹកដែលយើងទៅណេហ្នឹងយើងអាចហាត់ប្រានជីកង់ស្ទូចត្រីលេងកីតាពេលខ្លះកុំថាលេងហ្គេមអាចជួយយើងពេលខ្លះលេងហ្គេមធ្វើឲ្យយើង stress លើដើមឬក៏ depression លើដើមអញ្ចឹងមានតែកីឡាហាត់ប្រានជីកង់លេងតតបាល់ឬក៏វាយបាល់អីទេប៉ុន្តែខ្ញុំលេងអត់កើតទេដោយសារជើងរបស់ខ្ញុំដាច់សរសៃមកខាងខាងឆ្វេងដោយសារខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍ចឹងខ្ញុំអត់អាចហក់លោតឬក៏រត់ត្រង់ផ្លូវទេគឺដើរប៉ាំងពីចប៉ាំងពីចបាទហើយតែខ្ញុំរត់គឺដាក់រត់ប៉ាំងពីចបើដើររៀងត្រង់អញ្ចឹងកុំភ្លេចហាត់ប្រាណដើម្បីសុខភាពទាំងអស់គ្នាហើយយើង stress យ៉ាងណាក៏ដោយគឺយើងមានតែខ្លួនយើងទេដែលដឹងពីវិធីដែលត្រូវដោះស្រាយខ្លួនឯងអញ្ចឹងពេលដែលយើង stress ឬក៏ depression យើងមានអារម្មណ៍ឯកាឬក៏អីអញ្ចឹងកុំបិទទ្វារនៅបន្ទប់តែម្នាក់ឯងគឺយើងស្វែងរកមិត្តដើម្បីជជែកលេងនិយាយពីនេះពីនោះកុំនិយាយរឿងការងារនាំឲ្យយើង stress ថែមអញ្ចឹងយើងនិយាយគោគ្នាទៅវិញទៅមកនេះជួបជុំគ្នាអញ្ចឹងទៅគឺកាត់បន្ថយអាការ stress របស់យើងច្រើនមើលតែភ្នែកខ្ញុំទៅដឹងហើយនេះដូច zombie ចឹងខ្មៅគេញ៉ាំសើបានណាយកទូរស័ព្ទថតទេដោយសារអត់មានកាមេរ៉ា Go to Hero 5 Hero 6 Hero 7ក៏មានដែរដោយសារ
ងពេលទៅលើចេញមានទូរស័ព្ទខតាមទូរស័ព្ទទៅណាអស់លទ្ធភាពអូខេកាត់បន់ហើយលេងធ្វើស៊ីផ្លូវចិត្តApport គាត់ត្រូវធៀងខ្លួនទៅជីកកង់ទៅបទីមានជ័យហើយពីបទីមានជ័យទៅសៀមរាបគឺមានគ្នាច្រើនមែនទែនក្រុមបំពេញបាត់ដងហើយបៃលិនហើយក្រុមបទីមានជ័យគឺគេមានក្រុមកង់គេជីកកង់ដើម្បីប្រែងកាសថាវិការតាមបីប្រមោទៅធ្វើហ្នឹងមែនធ្វើទៅធ្វើជាមូលនិធិដើម្បីជួយមន្ទីរពេទ្យកថាបុផាហើយម្នាក់តែ15ដុល្លារទេបងបាយទៅសៀមរាបថ្ងៃទីហ្មងថ្ងៃទី25ឥឡូវគាត់អត់មានទៅណាឆ្ងាយទេគឺគាត់នៅតែបាត់ដបងដើម្បីសំជើងហ្នឹងឯងគាត់ត្រៀមទៅអញ្ចឹងបានហាជីកខ្លាំងគឺអត់អត់ប្រយោជន៍ទេបាទគឺយើងអាចធ្វើអំពើល្អតាមវិធីអីផ្សេងផ្សេងចាំមើលយើងបាទចាំមើលប្រហែលជាមានឱកាសល្អយើងទៅណែបាទយើងអាចធ្វើ challenge មួយគឺយើងទិញសភៅទិញតែខ្មៅទិញពេជ្រជិះទៅសាលាជនបទហើយបន្តមកគឺយើងជីដាស្វីកបោកទៅកង់ទីរៀងខ្លួនហើយយើងចាយសភៅនឹងទៅសាលាណាដែលក្រីក្រនៅជីក្រុងគឺយើងនឹងធ្វើអញ្ចឹងហើយយើងនឹងថតជាប្លុកដើម្បីអាចឲ្យអ្នកទាំងអស់គ្នាបានមើលដែរហើយចូលរួមសប្បាយទាំងអស់គ្នាអូខេអញ្ចឹងយើងចាប់ផ្ដើមត្រឡប់ទៅផ្ទះវិញលើហើយនេះព័ត៌ជីចេញទៅហើយThank you.
េលដែលនៅក្នុង office ឬធ្វើការពេលខ្លះមានអារម្មណ៍ថា stress ធុញថប់អីទៅពេលមកបានជុំជុំជីកកង់ដើរលេងឬក៏ស្ទូចត្រីលេងហ្គីតាអីចឹងគឺសប្បាយមែនទែនហើយកាត់ stress ច្រើនអូខេនេះ airport របស់យើង airport របស់យើងអូខេអូខេប៉ណ្ណឹងចុះចាំជួបគ្នានៅវីដេអូ vlog ក្រោយអរគុណសម្រាប់ការតាមដានទស្សនាហើយបើសិនណាបងខ្ញុំនិយាយទៅមានការខុសឆ្គងសូមមេត្តាខន្តីអភ័យទោសហើយអរគុណជួបគ្នានៅវីដេអូក្រោយ